មួយរយៈនេះខ្ញុំមានអារម្មណ៍ថាខ្ញុំក្តៅពោះហើយក្រហាយក្រហាយហើយនិយាយទៅគឺខ្ញុំអាសាចូលចិត្តញ៉ាំម្ជូរនិយាយទៅម្ជូរឆ្ងាញ់ណាស់មួយរយៈនេះគឺឆ្ងាញ់មែនទែនជាពិសេសអំបិលអូយអំបិលវាសិតតែអឺម្ទេសហ្មងណាសិតតែម្ទេសហ្មងចាអញ្ចឹងវាធ្វើឲ្យខ្ញុំនឹងមានអារម្មណ៍ថាក្រហាយពោះចាអញ្ចឹងថ្ងៃនេះគឺខ្ញុំមកធ្វើការញ៉ាំជាមួយនឹងម្សៅពេពេសញ្ញាក្រូចឆ្មានេះបងប្អូនចាអញ្ចឹងនៅពេលដែលយើងញ៉ាំចំណីខុសឬក៏យើងញ៉ាំទាស់ចំណីអញ្ចឹងណាវាធ្វើឲ្យយើងឆ្អល់ហើមពោះគ្រីកគ្រូកអញ្ចឹងណាអញ្ចឹងបងប្អូនគឺខ្ញុំញ៉ាំម្សៅពេពេសញ្ញាក្រូចឆ្មានេះជារៀងរាល់ថ្ងៃតែម្ដងចាដើម្បីសុខភាពកាពះពោះវៀនរបស់យើងចាបើអញ្ចឹងទេវាជាផលរំខានប្រចាំថ្ងៃរបស់យើងអញ្ចឹងណា បងប្អូនទាំងអស់គ្នាម្សៅពេពេសញ្ញាក្រូចឆ្មានេះគឺអ្នកជំនាញឯកទេសក្នុងការចូលទៅជួយសម្រួលបំបត្តិអាការៈចុកឆ្អល់ភើជូរលមូដំបៅរលាកមានបញ្ហាមេរោគក្នុងកាពះពោះវៀនចាឬក៏បងប្អូនពិបាកបត់ជើងពិបាកគេងកើតឬដងបានម្សៅពេពេនេះគឺអស្ចារ្យមែនទែនបងប្អូនជាផលិតផលកូនខ្មែរអូមួយទៀតបងប្អូនទាំងអស់គ្នាឥឡូវនេះគឺមាន promotion ទៀតចាបងប្អូនទិញម្សៅពេពេកំប៉ុងធំមួយកំប៉ុង18ដុល្លារខាងក្រុមហ៊ុនគឺមានការថែមជូនកំប៉ុងតូចតម្លៃ12ដុល្លារភ្លាមៗតែម្ដងអញ្ចឹងសម្រាប់បងបងណាដែលគាត់មានអាការៈក្រពះពោះវៀនចាបងប្អូនក៏មើលរំលងជាមួយនឹងម្សៅពេពេសញ្ញាក្រូចឆ្មាអ្វីដែលពិសេសទៀតណាបងប្អូនទិញឥឡូវនេះគឺមានឱកាស promotion ចំណេញលើចំណេញតែម្ដង អ្វីដែលចំណេញជាងនេះបងប្អូនគឺកាពះពោះវៀនរបស់យើងធូរស្រាលស្រួលខ្លួនយើងអត់មានផលរំខានទៅដល់កិច្ចការងារប្រចាំថ្ងៃរបស់យើងផងដែរចា៎។